សួស្តីទាំងអស់គ្នាសុខសប្បាយទេចាថ្ងៃនេះដែរដោយសារឡើយនេះខ្ញុំកំពុងចាំclient ចាអញ្ចឹងនេះខ្ញុំចង់ឆ្លើយឱកាសហ្នឹងចាគឺចង់និយាយជាមួយបងប្អូនខ្មែរយើងដែលប្រៀបធៀបព្រោះអីគាត់ចង់ឲ្យនឹងខ្ញុំនិយាយកាលពីថ្ងៃមុនហ្នឹងគឺឲ្យប្រៀបធៀបចង់អ្នកទ្របនៅអាមេរិកជាមួយនឹងចង់អ្នកទ្របនៅស្រុកខ្មែរនិយាយទៅនេះខ្ញុំមិនអាចនិយាយច្បាប់នៅស្រុកខ្មែរបានទេប៉ុន្តែគ្រាន់ថាយោងទៅតាមបទពិសោធន៍ដែលនេះខ្ញុំអាចប្រៀបធៀបបាននិងចែករំលែកឲ្យបងប្អូនខ្មែរយើងតែបើសិនជាអ្នកទាំងអស់គ្នាគិតថាព័ត៌មានដែលខ្ញុំទទួលបាននៅស្រុកខ្មែរហ្នឹងគឺខុសគ្នាអញ្ចឹងជួយចែករំលែកនិងជួយ comment ឲ្យនឹងខ្ញុំដឹងផងចានិយាយទៅសម្រាប់បងប្អូនខ្មែរយើងដែលគាត់អ្នកខ្លះចឹងទៅគាត់យកលុយទៅវិនិយោគទុននៅស្រុកខ្មែរចាហើយនឹងគាត់បានគេថាយកលុយមកទិញឲ្យចំណាត់ទ្រព្យនៅនេះចឹងណាចឹងអ្នកខ្លះគាត់ស្ទះលុយស្ទះអីដល់ពេលត្រូវការទិញផ្ទះទិញអីរៀងពិបាកចឹងណាព្រោះដោយសារគេថាជួនកាលពេលយើងទិញផ្ទះយើងត្រូវការលុយដោនយើងត្រូវការលុយរកក្រាស់ស្នាមយើងត្រូវការអីចឹងទៅអញ្ចឹងជួនកាលគាត់ថាគាត់ជាប់លុយនៅស្រុកខ្មែរចាអញ្ចឹងនេះខ្ញុំគាត់តែចង់និយាយថាចំណុចសំខាន់និងល្អគឺដំណៀងដែលយើងទិញផ្ទះនៅអាមេរិកនិងនៅស្រុកខ្មែរចាបើយើងនិយាយឲ្យស្រួលទៅស្រុកខ្មែរគឺជាទីផ្សារគេហៅថា hot load នេះខ្ញុំhot load នេះគឺចង់និយាយថាបើសិនជាបងប្អូនខ្មែរយើងគាត់ហ៊ានចាអញ្ចឹងគាត់អាចត្រូវច្រើនពីព្រោះអីដោយសារនឹងខ្ញុំតែងទទួលបានទូរស័ព្ទពីបងប្អូនខ្មែរយើងដែលគាត់តែងតែតាក់ទងនឹងខ្ញុំគាត់ថាបើហើយមានផ្ទះណាម្ចាស់ផ្ទះអត់មានលុយបង់បើហើយមានផ្ទះណាដែលដូចថាលក្ខណៈយ៉ាប់អីចឹងទៅគាត់ត្រូវការលក់លឿនគឺគាត់អាចមានលុយទិញបានចាអញ្ចឹងខ្ញុំតែងតែឆ្ងល់ថាពេលដែលគាត់និយាយចឹងចង់បាននេះថាម៉េចព្រោះអីធម្មតាផ្ទះដែលគេអត់មានសមត្ថភាពបង់គេត្រូវការលក់លឿនមិនមែនដូចសេរីនៅស្រុកខ្មែរយើងទេដោយនៅស្រុកខ្មែរយើងអញ្ចឹងគឺពិបាកលក់ផ្ទះអ្នកទាំងអស់គ្នាពិបាកលក់ផ្ទះហ្នឹងគឺមិនមែនថាដាក់ភ្លាមលក់បានភ្លាមទេពីព្រោះមូលហេតុអីដោយសារតម្លៃនៅទីផ្សារស្រុកខ្មែរនិងតម្លៃទីផ្សារអាមេរិកយើងចាគឺវាខុសគ្នាមិនទី1ពេលដែលគេឲ្យតម្លៃផ្ទះគាត់មិនមែនឲ្យតម្លៃផ្ទះដែលថាតំបន់ម្ដុំហ្នឹងទៅលក់បានទេគឺលក់បានឡើងថ្លៃទៅតាមមាត់មនុស្សមាត់អ្នកទិញអញ្ចឹងពេលដែលតម្រូវការត្រូវការខ្លាំងអ្នកផ្ទះគៀនហ្នឹងអត់ទាំងមានតម្លៃមកពីណាផងលក់បាន200000អញ្ចឹងគាត់នៅចិត្តហ្នឹងក៏គាត់ថាផ្ទះគាត់នឹងលក់បាន200,000ជាងហើយអញ្ចឹងណាអញ្ចឹងពេលដែលយើងអត់មានដូចថាសំណុំឯកសារពីណាមកដែលយកទៅបញ្ជាក់ថាផ្ទះយើងមានតម្លៃនៅស្រុកខ្មែរហ្នឹងប៉ុណ្ណឹងមែនគឺយោងទៅតាមមាត់មនុស្សមាត់អ្នកទិញមាត់អ្នកលក់អញ្ចឹងតម្លៃផ្ទះវាឡើងតាមហ្នឹងអញ្ចឹងពេលដែលនេះខ្ញុំនិយាយថាស្រុកខ្មែរយើងគឺគេហៅថា hot load ហ្នឹងគឺចង់និយាយថាផ្ទះតម្លៃ hot load អញ្ចឹងគឺអត់មានក្រាស់ស្នាមច្បាស់លាស់ទេប៉ុន្តែបើសិនជានៅតំបន់ម្ដុំហ្នឹងគឺមានផ្ទះនឹងលក់មែនមានតម្រូវការមែនអាចង់អ្នកទ្របនៅនឹងកំពុងតែកើនមែនគឺលក់បានហើយបានច្រើនទៀតប៉ុន្តែប្រការដែលលក់ហ្នឹងគឺហេងសុយដែរអ្នកទាំងអស់គ្នាចាអញ្ចឹងអ្នកខ្លះគឺគាត់កប់តែម្ដងមកអ្នកទាំងអស់គ្នាដល់ពេលគាត់ទៅខ្ចីលុយគេឬមួយទៅខ្ចីលុយធនាគារហ្នឹងដើម្បីទិញកន្លែងហ្នឹងសង្ឃឹមថាតំបន់ម្ដុំនឹងឡើងចឹងជួនកាលយើងអត់ដឹងពេលវេលាអង្កាលទេតែដល់ពេលដែលឡើងគឺឡើងពុបតែម្ដងមកអ្នកទាំងអស់គ្នាចាអញ្ចឹងអាហ្នឹងយោងទៅតាមបទពិសោធន៍ដែលនឹងខ្ញុំដូចថា Steve Stung ដឹងនឹងនិយាយជាមួយនឹងអ្នកដែលគាត់ធ្វើអចលនទ្រព្យនៅស្រុកខ្មែរចាអញ្ចឹងបានបងប្អូនខ្មែរយើងដែលគាត់ចូលចិត្តទិញគាត់ចូលចិត្តបើសិនជាផ្ទះណាម្ចាស់ផ្ទះគាត់មានលទ្ធភាពបង់ឬមួយអ្នកណាគេត្រូវដូចថាត្រូវការលុយប្រញាប់ត្រូវការអីចឹងគាត់អាចទិញបានចឹងពេលដែលគាត់យកមកនិយាយនៅស្រុកខ្មែរគឺអត់ត្រូវទេអ្នកទាំងអស់យកស្រុកខ្មែរស្រុកអាមេរិកគឺអត់ត្រូវអ្នកទាំងអស់គ្នាពីព្រោះអីស្រុកអាមេរិកបើសិនជាគាត់ត្រូវការលុយចាំបាច់បើសិនជាគាត់អត់មានសមត្ថភាពបង់ធនាគារគឺផ្ទះគាត់បើសិនជាគាត់អត់ចពាក់លុយបែងច្រើនជាងតម្លៃផ្ទះអញ្ចឹងបានន័យថាតំបន់ម្ដុំហ្នឹងគឺលក់តម្លៃ1លានហើយគាត់ចពាក់ធនាគារតែ50,000នេះអ្នកទាំងអស់គ្នាគាត់អត់មានចពាក់ធនាគារ1លានទេអញ្ចឹងពេលដែលតម្លៃផ្ទះគាត់នៅលើទីផ្សារហ្នឹងគឺវាខ្ពស់ជាងចំនួនតួលេខដែលលុយគាត់ចពាក់បើទោះជាគាត់ត្រូវការលុយគាត់អត់មានសមត្ថភាពបង់គេក៏គាត់អាចមានសិទ្ធិលក់ផ្ទះហ្នឹងបានលុយមកវិញដែរពីព្រោះអីតំបន់ផ្ទះនៅហ្នឹងអាមេរិកហ្នឹងគឺគេមានទីផ្សាររបស់គេគឺទីផ្សារអីបើសិនជាតម្លៃផ្ទះរបស់គាត់1លានមែនតំបន់ម្ដុំហ្នឹងដែលគេតំតលក់ថ្មីគឺផ្ទះគាត់ដាក់ទៅគឺដឹងត
ta lụa bàn cứ đăng ta lụa lươn cứ đăng ta hưởng tha phía trơn chuyên gia bà tháng té năng biến tầm lại thầm mình liền này bàn tay đòi xa mà cha té năng quật chầm lại lùi chua chờ này lớn năng chân con chẳng ban ta lại lời trên năng tíchบ้านเนี่ยแต่ก่อนเนี่ยก่อนท่าวิไอลุยูนติดแต่ปันนังปันได้สำหรับสกมาเยอะไปเด็ดลุคืออัดมินตีบซาจะบาหล่อคือโยงตามวัดมันเนื้อโยงตามจะน่าจอลในเศรษฐกิจบ่สกมาเยอะแจ้งจังนิ่งเข้มจังยี่ท่าไปเด็ดยืงอัดมินตัวเลยจะบาหล่อคือยืงเต็งน่ะเต็งขนมแหลกขนาดทั้งบาเซนจิมาจากแต่มินสมาร์ทเพียบ้องแต่นี่กินหนึ่งรับเอาโยปีปัวได้สายแต่นี่กี่เอาเลยยังใช้ในตำมันมาดมนั่งจังเตะก็เวล้างตะตามนังได้วิอัดเมียนบาตัวจิเมียนอาจารย์น่ะตรอบจังใหญ่ท่าได้เกตำตะลุทำไมปันท้ายคืออาจจะบอกเปรียบเทียบบ้านเนี่ยแต่ก็เนียนจังไปได้ยังดักได้เลยตีบซาในสกไม้คือลุยูเตะครั้งนึงคิมเคยลุยูเหมือนแต่ปีปวดได้สายคือใบยังใหญ่ปีตำไหลเว้นคือประบาใหญ่อัดเมียนกระไหลหน้าเดียวเปรียบเทียบบ้านแมนโดยในสกอเมริกเยอะคือเกเมียนกระไหลตัวนี้กี้ได้มา value เกมีนเตะได้ตำมันบดมตำตลุทำไมจังบกอดเถอการลวกตำไหลบกอดสำหรับเนี่ยในอเมริกเนี่ยแจ้งจังกอดลวกบานเรือนจึงยังสกไม้จังไปได้กอดลวกมีนตำไหลละอ๋อจึงยังไปบุมีนกระดาษสนามจะบาดลวกแจ้งจังอย่างน้ำมันและขณะนั้นได้เนียนเคยเพียบเขาเนี่ยระเวียงปีติงเตะในสกไม้หนึ่งติงเตะในอเมริกป้อนแต่บาเซนเจียล่างcứ phía chở nơi sọc mai cứ lang tràn trường dương tai bởi dương dây pi sập tập hiệpสำหรับเนี่ยได้กอดได้ท่ามันแมนจีเนี่ยฮอตโหลดจ้าหรือมวยก็มันแมนได้ท่าก็มีลอยซอลมีไอเต้จังพี่เฉินคือเบอร์เซนจีกอดตั้งแต่จังหน้าตรอบในอเมริกเบอร์เซนจียืงเนอทอมนาสเทพิบในอเมริกคือวิลอเจียงไปผู้โดยสารติ๊กปิ่งปงแมนปันตายยืงก็วิเสือฮอตโหลดได้จ้าจังนิ่งเข้มข้นในเลิฟวิดีโอนี้นิ่งคิมอันมีบ้านใหญ่ปีศกมาเต้ขนาดทานนิ่งคิม study มอระยะเป้ประมาณเดี๋ยวนิ่งคิมเนี่ยรู้ในสกไม้นิ่งคิมจอดลายแต่สกไม้ได้จังเบอร์เซนจิขนมแหลกขนาดทำเบียนปัญหาเข้าชิกองระมวยบอมบนขมายเยื่องดอกเนี่ยดังฉบับดังเมตากรมประกันหรือโมกันเนี่ยต่างนี้อาใจดำไหลบ้านขนาดทานิ่งคิมเคยมอระยะจิตตูเตอร์นั่งจังใหญ่ทาเอาไว้นิ่งคิมไอพริบทิศบ้านแจมจังอย่างนั้นมั้งได้นิ่งคิมโดยท่าดังเรื่องสำนองเอกซารถในอเมริกนี่นิ่งคิมลุแต่ติงแต่จะมาเผยชนะให้จ้าก็มีบอมพวกขมายเยื่องเอานิ่งคิมช่วยใจดำไหลปีกาวินิยกต้นหรือมวยการติงจอหน้าตรอบติงในสกไม้ให้ในอเมริกนั่งจังนิ่งคิมจังใหญ่ท่าในอเมริกคือเบอร์ยังใหญ่ปีล้างครั้งคือยังอะไรล้างโดยสกไม้ยังบ้านในผู้สกไม้แต่ยังติงเตอตำบอลนั่งตัดเถอคือไอ้ล้างมวยคนจีรับกับเบียนในขนมเรียเปลนี่คิดว่าไอ้ปานสมานประมาณบ้านในปันได้ในอเมริกบาซินจะยังติงvì ở trong vậy tha xây từ cách vi lang tỉnh đòn te dương về miền tầm lái lang tám nàng việt ai lang người tha linh pui một vấp ai từ mũi khai mấy năm linh pui lang búp tại mà đâu món phù đầy xa tầm bòn bờ đông nước việt tầm rời cả ốc tị tầm bòn nátก็chia tầm bòn rời cả đầm rời cả đây này tụiนี่còn là tha đầm rời cả tích năng đầm rời cả tràn đây đây không giá rồi American năng đây không tam state để mùi tơ tam city để mùi tơ tam condition te để mùi năng cái lái sả đây cái năng chèm chứ là vậy mùi đây những khi ai prep thì này tụiนี่bàn chèmจังไปได้ยืงใหญ่ทาเตะไปหยับลวกคือสำหรับในอเมริกคืออัดไปหยับเตะเนี่ยต่างគ្នាผู้ไอ้เบอร์เซนจะเตะเกมีนตำไหลเกนึงลุบานโดยต่างគ្នាคือเกอัดมีนเถกาไปหยับประคำลูตราเกนึงดอลไปได้ทำแบงกับโอโยหมองกดดอลตำหนักกาจงกราวหมองอันนั้นลุยสดไอ้มีนตำไหลแต่เบอร์เซนจะเตะกดเนยจะเปะลุยเกของตีบซาตำไหลเตะกดเนยตำเตยหรือตีบซาคือกดไอ้ด่าเตะนึงลุบ้านโยลุยกดวิ่งคือเป็นปัญญาอัดโดยสกไม้ยืงจังnàyต่างគ្នាចាចឹងសម្រាប់វីដេអូថ្ងៃនេះគឺចង់សម្រាប់ detail តែប៉ុណ្្នឹងទេចាចឹងអរគុណច្រើនអ្នកទាំងអស់គ្នាចាកុំភ្លេចជួយ click like click share ហើយបើសិនជាបងប្អូនមានសំណួរដែលតាក់ទិនក្នុងការលក់ទិញផ្ទះឬមួយទិញ commercial building អីមិនថានៅ California ចាក្រុមការងារយើងគឺអាចជួយអ្នកទាំងអស់គ្នាទៅដល់ច្រើន state តែម្ដងហ្មងចាចឹងកុំភ្លេចតាក់ទងនឹងខ្ញុំណាអរគុណច្រើនអ្នកទាំងអស់គ្នាទូរស័ព្ទ213 603 6403សុខសប្បាយអ្នកទាំងអស់គ្នាបាយបាយ